សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបង្ហាញចេញមកនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីនឹងគឺថាគឺចាក់ជ្រៅហើយឲ្យយើងគិតស៊ីជម្រៅមានទាំងអ្នកសប្បាយចិត្តមានទាំងអ្នកដែលជ្រួលច្បល់ក្នុងគេហៅសង្គ្រាមចិត្តសាស្ត្រ នៅគេហៅសង្គ្រាមចិត្តសាស្ត្រនៅឬក៏យុទ្ធសាស្ត្របាញ់បំផ្លោងពួកមានចារកម្មទាក់ទងទៅនឹងលោកកឹមសុខាណាប៉ុន្តែជាទូទៅសញ្ញោឆ្វេងបត់ស្ដាំខ្ញុំតែងតែតាមដានលោកហ៊ុនសែនតាំងពីទស្សវត្សឆ្នាំ80នៃការចរចាមុនកិច្ចព្រមព្រៀងក្រុងប៉ារីសបាទគឺថាច្រើនតែសញ្ញោឆ្វេងបត់ស្ដាំហើយចឹងស្ថានភាពយើងឃើញថាក្រោយពីរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនមកនេះយើងឃើញថាមានការវិវត្តដូចជាហៅយុវជនឯក
ានផ្ដួលគ្នារហូតណាលោកអាឡិចយើងតាំងពីអាណានិគមបារាំងមកគឺអត់ដែលមានការបោះឆ្នោតទេបោះសម្ដេចសៀនបោះចំនួនសម្ដេចសៀនអនុសង្គមរាស្ត្រនិយមជាមួយគណៈបកយុទ្ធវងអីហ្នឹងគឺថាសិតតែលេងតែល្បិចអីដូចតែគ្នាអញ្ចឹងប៉ុន្តែមកសេរីនឹងយុទ្ធធរត្រឹមត្រូវគឺ93អញ្ចឹងយើងចង់ថាបើលោកហ៊ុនសែនទុកជាគំរូវីរៈបុរសដោយមហាត្មាកាន់ឌីឬក៏ដោយអ្នកណាណីដោយអង្គលីមីអីបើកែខ្លួនមកបានខ្លាយទៅជាអ្នកត្រាស់អ្នកដឹងអីចឹងគឺថាយើងជឿជាក់គ្នាទៅបង្ហាញផ្នែកណាមួយដែលយើងធ្វើជាគំរូសម្រាប់យុវជនខាងគណៈប្រជាជនយុវជនខាងសង្គ្រោះជាតិហើយសង្គមស៊ីវិលអីហ្នឹងយើងបង្ហាញគ្នាទៅអានឹងគឺជាគុណធម៌នៃអ្នកនយោបាយបើយើងអត់ទេអានឹងគឺថាតែស្លាប់ទៅគឺថាខ្មែរយើងនៅមានអាការគិតគ្នាអូពូជអានេះពូជពិបាកក្នុងការប៉ុន្តែលោកមីសុវណ្ណរាប៉ុន្តែរយៈពេល4ឆ្នាំទៀតបើសិនជាលោកហ៊ុនសែននិយាយថា4ឆ្នាំទៀតនឹងមានការដោះស្រាយរឿងក្តីលោកកឹមសុខាដូច្នេះថាតើវានឹងធ្វើឲ្យគណៈបពប្រឆាំងកាន់តែទ្រុឌទ្រោមទុនខ្សោយខ្លាំងទៅដែរទេអានឹងវាមួយយ៉ាងម្នាក់ទេជាយុទ្ធសាស្ត្ររបស់លោកហ៊ុនសែនគឺគេធ្វើអញ្ចឹងហ៎ធ្វើឲ្យអ្នកដែលដកខ្លួនចាញ់ពីគណៈបកសង្គ្រោះជាតិអ្នកដែលនៅរងចាំគណៈបកសង្គ្រោះជាតិនឹងគឺថាមានអ្នកអស់សង្ឃឹមអញ្ចឹងមានអ្នកឆក់ឱកាសស៊ីឡាក់ពីគណៈបកសង្គ្រោះជាតិអីចឹងទៅប៉ុន្តែខ្ញុំមានជំនឿឯណាទៅតែជេរជំនួសមុនលោកហ៊ុនសែនក៏អាចនិយាយអញ្ចឹងប៉ុន្តែនៅតុលាការនោះគេធ្វើអីផ្សេងគេថាតែខ្ញុំមិនអាចទៅក្រុម10អំណាចតុលាការណាបានខ្ញុំនីតិប្រតិបត្តិតើប៉ុន្តែតុលាការគឺយើងដឹងហើយនៅក្នុងសម្ពាធនៃអ្នកនយោបាយអញ្ចឹងអានឹងជាយុទ្ធសាស្ត្រដើម្បីគេថាដូចអង្គសម័យទស្សវត្សឆ្នាំ80មុននឹងចរចាកិច្ចព្រមព្រៀងក្រុងប៉ារីសវាយបដាចរចាបដាវាយបដាចរចាបដាដើម្បីយកប្រៀបគ្នាអញ្ចឹងនេះវាអត់ខុសគ្នាទេហើយក្រឹមថាសម័យនេះជាសម័យសេដ្ឋកិច្ចសកលភាវូបនីយកម្មជុំប្រសិនបើលោកជុំប្រសិនបើប្រសិនបើលោកហ៊ុនសែនទុកពេល4ឆ្នាំទៀតបានដោះស្រាយរឿងលោកកឹមសុខាហើយនៅក្នុងពេលជាមួយគ្នានឹងទៅជាបើកច្រកឲ្យលោកសំរងស៊ីចូលប្រទេសវិញតើបញ្ហានេះអាចនឹងកើតមានដែរទេសណារយោនេះលោកគេគេដឹងឯងលេងល្បិចខូចនយោបាយមិនខូចគេដឹងឯងអានឹងតែភូតគេថាភូតចានចៃអាត្មាទេអានឹងឥឡូវនេះគេអ្នកវិភាគគេអ្នកតាមដានសភាពការគេដឹងអ្នកណាលេងខូចអ្នកណាអីគេដឹងប៉ុន្តែលោកកឹមសុខាកាត់យកក្បួនប្រពុតអហិង្សាដោយសន្តិវិធីយូរយូរទៅជន់ខ្ញុំមិនចង់និយាយថាអ្នកដឹកនាំជន់ពីលនៅក្នុងប្រពុតប្រវត្តិហ្នឹងគឺថាយូរយូរទៅជន់ពីលហ្នឹងនឹងប្រែคล้ายទៅជាអ្នកមានធមមានអាមានអាណិតអសូរហើយអាហ្នឹងនិយាយពីផ្លូវប្រពុតអញ្ចឹងខ្ញុំជឿថាសិលសមាធិបញ្ញានេះគឺថានឹងអាចដោះស្រាយបានដោយលោកអលិចនិយាយអញ្ចឹងយើងទៅចែកគ្នាទៅដើម្បីបង្កើតជាគំរូវីរៈបុរសកុំឲ្យពីមួយជំនាន់ផ្ដួលគ្នារហូតមកដល់សម័យនេះហើយយើងនៅតែផ្ដួលគ្នាទៀតអានឹងទូកទៅកំពង់នៅអាសោចកិត្តិយសគេឈ្មោះសំខាន់ណាអត់លុយយើងអាចផឹកទឹកមួយថ្ងៃបានស្អែករលុយទៀតចាំញ៉ាំបាយក៏ចប់បាទបាទតើលោកគិតថាលោកហ៊ុនសែនអាចមានចិត្តឈាមក្នុងការនិយាយគ្នាបានបង្កើតឲ្យមានការសន្ទនាគ្នានឹងវិញដែរទេស្របពេលដែលលោកដឹងស្រាប់ហើយលោកហ៊ុនសែនក៏កំពុងបោះពួយក្នុងការពុះពៀយ៉ាងណាធ្វើឲ្យកូនរបស់លោកឡើងស្នងតំណែងសិននោះបាទអញ្ចឹងដូច្នេះថាគាត់លោកគិតថាលោកហ៊ុនសែនពជាពេល4ឆ្នាំទៀតគឺអាចរងចាំដល់ពេលដែលដាក់ឲ្យកូនគាត់ឡើងស្នងតំណែងគាត់ហើយបានគាត់ដោះស្រាយរឿងលោកកឹមសុខាដែរទេ
អានឹងរឿងខាងបកបោះកើតអារឿងស្នោមស្នោនៅក្នុងអចិន្ត្រៃយ៍បកនឹងគណៈកម្មការកដារបស់កើតប៉ុន្តែខាងយើងបើគេយុទ្ធសាស្ត្រថាបួនឆ្នាំទៀតបានដោះករណីលោកកឹមសុខាតើយើងរោវិធីអីខ្ញុំអត់ស៊ីចម្រើផ្លែន A ផ្លែន B តែខ្ញុំប្រាប់ថាមើលថាស៊ីនហើយនឹងគណៈបកអនាគតថ្មីអនាគតថ្មីនៅប្រទេសថៃមកដល់ពេលនេះនិស្សិតយុវជនគេកើនបោះបាតកម្មប្រមាណខាងមុខទៀតនេះគឺគេកើនទៅដល់កន្លះលានហើយ សមាជិកគេដែលគ្រប់គ្រងនឹងការយល់មិនឲ្យថាស៊ីនគេចាប់ធ្វើថៃគេចាប់ដៃជាមួយអនាគតថ្មីអនាគតថ្មីរបស់គេនឹងគឺគេសង្ឃឹមនៅលើការផ្លាស់ប្ដូរទៅមុខហើយបើថាយើងដឹងថា plan A វាតរច្រកហើយ plan B វាមិនជោគជ័យហេតុធ្វើ plan C នឹងក្នុងសន្តិវិធីអហិង្សាយ៉ាងម៉េចធ្វើយ៉ាងម៉េចអានឹងនៅលើមេដឹកនាំនៃអតីតគណៈបកសង្គ្រោះជាតិតែលោកមានចង់មានន័យថាឲ្យលោកចង់មានថាមេដឹកនាំគណៈបកសង្គ្រោះជាតិគួរតែបង្កើតនៅ អ្នកបន្តវេនសម្រាប់ពួកគាត់ដើម្បីតទល់ជាមួយគណៈបកកណ្ដាលអំណាចសិនឬក៏យ៉ាងម៉េចបាទមានន័យចង់មានន័យអញ្ចឹងខ្ញុំមិនបកស្រាយព្រោះកន្លងមកខ្ញុំបកស្រាយគេថាយើងចង់បំបត្តិមេបំបត្តិអីខ្ញុំអត់ហ៊ានបកស្រាយទុកឲ្យពេលវេលាមើលទៅប៉ុន្តែខ្ញុំចង់បង្ហាញចេះចង់និយាយថាលោកហ៊ុនសែនចាស់ហើយហើយលោកកាន់ពុទ្ធសាសនាទៅទៀតណាឃើញទៅកាន់បិណ្ឌទៅអីទៅវត្តចំពោះក្អែកទៅអីធ្វើបុណ្យសំពះព្រះទៅអ
ណាខ្ញុំថាលោកល្អប៉ុន្តែបើលោកនៅធ្វើអញ្ចឹងលោកឈ្នះរហូតទៅដល់លោកអស់អាយុទៅទៀតតែតពេតដែលលោកអស់អាយុទៅយ៉ាងម៉េចតើប្រជាប្រដ្ឋហ្នឹងគេនិយាយយ៉ាងម៉េចទៅដល់លោកប៉ុន្តែបើលោកលះបង់អ្វីធ្វើទៅឯកភាពជាតិទៅលោកបង្ហាញមកឲ្យមានបបឆាំងមានអីទៅចែកគ្នាទៅអានឹងជាគំរូហ្មងយ៉ាងមើលអង់គ្លីមៀខ្ញុំតែងតែនិយាយអង់គ្លីមៀអ្នកណាសហាជាងអង់គ្លីមៀបានទីបំផុតអង់គ្លីមៀបានទៅជាអ្នកនៅចិត្តព្រះប្រពុតទៅវិញចឹងខ្ញុំនៅតែមានជំនឿហើយបើខ្ញុំនិយាយប៉ុណ្ណឹងបាទចា៎បាទប៉ុន្តែលោកមេសវណ្ដាក្នុងរយៈពេលចុងក្រោយនេះឃើញមានមន្ត្រីជាន់ខ្ពស់មួយចំនួនរបស់គណៈបក្សសង្គ្រោះជាតិបានសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនហើយក៏ឡងមកក៏មានមន្ត្រីជាន់ខ្ពស់ដទៃទៀតសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនហើយបានបង្កើតឲ្យមានគណៈបក្សនយោបាយថ្មីថ្មីថែមទៅទៀតថាតើនៅពេលដែលគណៈបក្សនយោបាយផ្សេងមួយទៀតដែលអាចនឹងចាប់បដិសន្ធិឡើងនៅពេលខាងមុខនេះថាតើលោកគិតថានេះគឺជាទម្រង់នៃការធ្វើនយោបាយដើម្បីស្នងតំណែងពីគណៈបក្សសង្គ្រោះជាតិដែរទេបាទលោកមីសវណ្ដាខ្ញុំថាស្នងឬមិនស្នងខ្ញុំអត់បន្ទោសអ្នកទៅសុំសិទ្ធិធ្វើនយោបាយជាសិទ្ធិនៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងច្បាប់ដែលគេតាក់តែងមុនក្រោយមុនរាយគណៈបក្សសង្គ្រោះជាតិអញ្ចឹងខ្ញុំអត់ទៅថាគេបង្កើតនឹងវាខុសខុសទេសំខាន់នៅលើមេដឹកនាំនេះដូចជាប្រធានលោកកឹមសុខាដែលកំពុងតែនៅជាប់អន្តីឃុំឃាំងនេះតើប្រជាបរតគេមើលឃើញថាលោកសំរងស៊ីនៅខាងក្រៅលោកកឹមសុខាកំពុងតែត្រូវបានគេចាប់គេចងអីមិនទាន់មានសិទ្ធិសេរីភាពធ្វើហើយប្រជាបរតហ្នឹងគេជឿទៅលើអ្នកដែលបើគណៈបកថ្មីហ្នឹងជឿទៅហើយថាអត្តពលនៃមេដឹកនាំទាំងពីរនោះនោះគឺលោកជាពិសេសលោកប្រធានកឹមសុខាដែលកំពុងតែជាប់ទោសនយោបាយនេះគាត់បានបង្ហាញស្អីឬក៏រៀបចំយុទ្ធសាស្ត្រយ៉ាងម៉េចអានេះយើងមិនអាចទៅនិយាយជំនួសគាត់បានគ្រាន់ថាកន្លងមកការបើកបាក់ដែលនៅក្នុងរជ្ជកាលរបស់ពួកគាត់នឹងគឺថាយើងពិបាកក្នុងការទទួលជោគជ័យបើអ្នកណាធ្វើទទួលជោគជ័យបានវាខុសពីស្រុកថៃវាខុសពីស្រុកនៅអាមេរិកនៅប្រទេសណាផ្សេងៗនៅស្រុកថៃគឺថាហាក់ស៊ីមគេចេះបាល់ឲ្យអ្នកនយោបាយលេងរបៀបតទល់ជាមួយពួកយោធាតែស្រុកខ្មែរនេះយើងឃើញថាយើងអ្នកជាតិនៅមានការបែកបាក់នៅតែច្រើនតែមានតួឯកច្រើនជាងតួរងហើយបង្កើតបញ្ហាគឺថាយើងបាក់ជួបការលំបាកបាទអញ្ចឹងមកន័យថាបើសិនជាក្នុងរយៈពេល4ឆ្នាំតទៅមុខទៀតគណៈបក្សសង្គ្រោះជាតិអាចនឹងកាន់តែជួបការលំបាកថែមទៀតឬយ៉ាងម៉េចបាទខ្ញុំមើលស្ថាបជាបរតគឺអត់ស្រុតចុះទេប៉ុន្តែស្រុតចុះត្រង់ថាយើងជាអ្នកនយោបាយថ្នាក់កណ្ដាលមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិតើយើងអត់ឃ្លានជាងប្រជាប្រដ្ឋឬក៏ប្រជាប្រដ្ឋអត់ឃ្លានជាងហើយអ្នកណាដែលប្រយុទ្ធប្រឆាំងក្នុងការតទល់តាមបែបអហិង្សាក្នុងការបោះឆ្នោតគឺប្រជាប្រដ្ឋអ្នកមូលដ្ឋាន grassroots ហើយបើថាយើងអត់មានការពិគ្រោះយោបល់ធ្វើផែនការយន្តការគោលការណ៍ឲ្យច្បាស់លាស់ហើយគ្មានការគាំទ្រពីអតីតមេដឹកនាំគណៈបក្សសង្គ្រោះជាតិគឺថាយើងពិបាកទទួលជោគជ័យហើយបើទទួលជោគជ័យបានខ្ញុំសរសើរដែលប្រជាប្រដ្ឋគេគិតថាយើងខ្លាំងជាងមេដឹកនាំអតីតគណៈបក្សសង្គ្រោះជាតិហ្នឹងបាទ